ទៅឡើងទៅបន្តទៀតឡើងរហូតមកណាគាត់ឡើងក្រុមរហូតអត់ពីសមកចេះស្អាតបានមកលេងនឹងគេហៅផ្សាតអីតាផ្សាតភ្នំជើងព្រៃហៅផ្សាតភ្នំជើងស្រីតាកណាប្រសាទធំប្រសាទធំអញ្ចឹងមិនប្រសាទថាភ្នំប្រុសភ្នំស្រីមែនទេភ្នំនឹងគេហៅភ្នំប្រុសភ្នំស្រីហៅភ្នំជើងព្រៃភ្នំជើងព្រៃនៅស្រុកជើងព្រៃស្រុកជើងព្រៃនោះភ្នំប្រុសនេះភ្នំស្រីអូបើគេហៅធម្មតាហៅភ្នំប្រុសភ្នំស្រីទីហ្នឹងហ្នឹងតែបើប្រាសាទប្រាសាទជើងព្រៃប្រាសាទភ្នំជើងព្រៃអូប្រាសាទភ្នំជើងព្រៃដោតដោតទៀនទៅធំមួយដល់គេដោតផងទៅបានបុតជូតពេកលោមើលមើលមកឃើញអត់មានសំណឹងធំតែគេយល់គេដោតយើងគេដោតទៅបាន